សូមគោរពជម្រាបសួរលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនដែលកំពុងតាមដានទស្សនាកម្មវិធីផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ជាតិត្បូងឃ្មុំជាទីគោរពគណៈពេលនេះខ្ញុំបាទរិទ្ធអរុណាទីសូមជម្រាបជូននូវមេតិការព័ត៌មានជាតិនិងព័ត៌មានអន្តរជាតិសំខាន់ៗសម្រាប់ថ្ងៃអង្គារ9រោចខែបោះឆ្នាំចសម្រិទ្ធសាពុទ្ធសករាជ2562គឺត្រូវនៅថ្ងៃទី29ខែមករាឆ្នាំ2019ដូចតទៅនេះសម្ដេចហ៊ុនសែនឯកភាពលើគោលការណ៍សំខាន់ចំនួន7ចំណុចស្ដីពីការធ្វើកំណែទម្រង់គ្រប់គ្រងរដ្ឋបាលនៅថ្នាក់ក្រុងនិងស្រុកអាយុដំខៀវកញ្ញរិទ្ធអញ្ជើញគោរពវិញ្ញាណខណ្ឌសពអាយុដំជូយុនស៊ីមរលេខាធិការក្រសួងសុខាភិបាលអភិបាលខេត្តត្បូងឃ្មុំក្រៅរំលឹកដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ក្នុងស្រុកមេមត់សហការជាមួយមន្ត្រីជំនាញត្រូវសិក្សាដោះស្រាយរាល់គ្រប់បញ្ហាជូនប្រជាពលរដ្ឋការកាត់ទោសឃាតករសម្រាប់លោកគឹមជុងណាមត្រូវបានលើកពេលម្ដងទៀតរហូតដល់ខែមីនាក្រុមទូគីវាប្រហារមកលើមូលដ្ឋានយោធាទូគីក្នុងប្រទេសអ៊ីរ៉ាក់ក្រោមការបង្កហេតុនៃគណៈបកកម្មករខឺតស្លាប់8នាក់ក្នុងការវាប្រហារពីក្រុមហ៊ូធីក្នុងប្រទេសយេម៉ែនជាបន្តសូមប្រិមិត្តទូរទស្សនិកជនតាមដានទស្សនាព័ត៌មានជាតិពិសាដល់កញ្ញាសោះដាឡែននិងកញ្ញាវ៉ាត់ស្រីមួយដូចតទៅនេះសម្តេចតេជោហ៊ុនសែនឯកភាពលើគោលការណ៍សំខាន់ចំនួន7ចំណុចស្ដីពីការធ្វើកំណែទម្រង់គ្រប់គ្រងរដ្ឋបាលនៅថ្នាក់ក្រុងនិងស្រុកសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានសម្រេចឯកភាពលើគោលការណ៍សំខាន់ចំនួន7ចំណុចក្នុងការធ្វើកំណែទម្រង់គ្រប់គ្រងរដ្ឋបាលនៅថ្នាក់ក្រុងនិងស្រុកតាមសំណើរបស់សម្តេចក្រឡាហោមសខេងឧបនាយករដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្នុងលិខិតស្នើសុំការសម្រេចពីសម្តេចតេជោហ៊ុនសែនដែលទទួលបាននៅថ្ងៃទី29ខែមករាឆ្នាំ2019នេះសម្តេចក្រឡាហោមសខេងបានគូបញ្ជាក់ថាការសម្រេចរៀបចំឡើងវិញនៅរចនាសម្ព័ន្ធនិងប្រព័ន្ធគ្រប់គ្រងនៅថ្នាក់ក្រុងស្រុកស្របតាមគោលការណ៍នៃរដ្ឋបាលឯកភាពដើម្បីធានាដល់ការលើកកម្ពស់ប្រសិទ្ធភាពការបំពេញតួនាទីនិងការទទួលខុសត្រូវរបស់រដ្ឋបាលក្រុងស្រុកក្នុងនាមជារដ្ឋបាលមូលដ្ឋានក្នុងការផ្តល់សេវាសាធារណៈនិងការអភិវឌ្ឍមូលដ្ឋានឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនគោលការណ៍ទាំង7ចំណុចដែលស្នើឡើងដោយសម្ដេចក្រឡាហោមសខេងហើយត្រូវបានសម្ដេចតេជោហ៊ុនសែនសម្រេចឯកភាពរួចហើយនេះរួមមានទី1លុបចោលការិយាល័យជំនាញរបស់ក្រសួងស្ថាប័ននៅថ្នាក់ក្រុងស្រុកដោយធ្វើសមាហរណកម្មការិយាល័យជំនាញទាំងនេះទៅក្នុងរចនាសម្ព័ន្ធគ្រប់គ្រងរបស់រដ្ឋបាលក្រុងស្រុកទី2ក្នុងការធ្វើសមាហរណកម្មការិយាល័យជំនាញនេះរចនាសម្ព័ន្ធគ្រប់គ្រងថ្មីរបស់រដ្ឋបាលក្រុងស្រុកត្រូវបង្កើតជាអង្គភាពឬការិយាល័យចង្កោមវិស័យសម្រាប់វិស័យមួយចំនួនដែលពាក់ព័ន្ធចង្កោមវិស័យសេដ្ឋកិច្ចនិងចង្កោមវិស័យសង្គមកិច្ចដើម្បីធានាដល់ការកាត់បន្ថយបន្ទុកចំណាយនិងពង្រឹងរចនាសម្ព័ន្ធស្ថាប័នលើកលែងតែវិស័យជាអាទិភាពសំខាន់មួយចំនួនដូចជាអប់រំសុខាភិបាលនិងនគររូបនីយកម្មដែលចាំបាច់ត្រូវបង្កើតជាអង្គភាពដាច់ដោយឡែកពីគ្នាទី3ការរៀបចំរចនាសម្ព័ន្ធគ្រប់គ្រងថ្មីនេះត្រូវមានភាពខុសគ្នារវាងរដ្ឋបាលក្រុងដែលជាតំបន់ទីប្រជុំជននិងរដ្ឋបាលស្រុកដែលជាតំបន់ជនបទ
ដោយឡែករចនាសម្ព័ន្ធគ្រប់គ្រងរបស់រដ្ឋបាលក្រុងស្រុកនីមួយៗក៏ចាំបាច់ត្រូវរៀបចំផ្អែកលើវិសាលភាពនិងសក្តានុពលជាក់ស្ដែងរបស់រដ្ឋបាលនីមួយៗទី4ផ្ទៃមុខងារទាំងស្រុងដែលកំពុងអនុវត្តដោយការិយាល័យជំនាញនានារបស់ក្រសួងស្ថាប័ននៅថ្នាក់ក្រុងស្រុកនាពេលបច្ចុប្បន្ននិងមុខងារតាមវិស័យជាក់លាក់សមស្របផ្សេងទៀតទៅឲ្យរដ្ឋបាលក្រុងស្រុកទី5ផ្ទៃធនធានហិរញ្ញវត្ថុទ្រព្យសម្បត្តិដែលកំពុងប្រើប្រាស់សម្រាប់ការិយាល័យជំនាញនៅថ្នាក់ក្រុងស្រុកនិងធនធានហិរញ្ញវត្ថុនិងទ្រព្យសម្បត្តិចាំបាច់ផ្សេងទៀតរបស់ក្រសួងស្ថាប័នទៅឲ្យរដ្ឋបាលក្រុងស្រុកទី6ផ្ទៃបុគ្គលិកដែលកំពុងបម្រើការងារនៅតាមការិយាល័យជំនាញនៅថ្នាក់ក្រុងស្រុកនិងបុគ្គលិកចាំបាច់ផ្សេងទៀតរបស់ក្រសួងស្ថាប័នទៅឲ្យរដ្ឋបាលក្រុងស្រុកទី7អង្គភាពមួយចំនួនដែលត្រូវរៀបចំថ្មីនៅថ្នាក់ក្រុងស្រុកត្រូវដំឡើងឋានៈឲ្យបានសមស្របទៅនឹងទំហំការងារនិងការទទួលខុសត្រូវក្នុងការផ្តល់សេវាដោយផ្ទាល់ជូនប្រជាពលរដ្ឋដើម្បីជំរុញលើកទឹកចិត្តនិងតែកទាញមន្ត្រីដែលមានសមត្ថភាពនិងមានជំនាញខ្ពស់សមស្របស្ម័គ្រចិត្តទៅបម្រើការងារនៅរដ្ឋបាលក្រុងស្រុកឯឧត្តមខៀវកញ្ញារតអញ្ជើញគោរពវិញ្ញាណខាសោឯឧត្តមជូយុនសិងរដ្ឋលេខាធិការក្រសួងសុខាភិបាលដោយឡែកនៅរសៀលថ្ងៃទី28ខែមករាឆ្នាំ2019ដដែលនេះដែរអាយឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធបានដឹកនាំគណៈប្រតិភូក្រសួងព័ត៌មានអញ្ជើញទៅចូលរួមធ្វើការគោរពវិញ្ញាណក្ខន្ធអាយឧត្តមជូយុនស៊ីមរដ្ឋលេខាធិការក្រសួងសុខាភិបាលបានទទួលមរណភាពនៅថ្ងៃទី26ខែមករាឆ្នាំ2019វេលាម៉ោង 13:45 នាទីក្នុងជន្មអាយុ71ឆ្នាំដោយរោគាពាធសពអាយឧត្តមជូយុនស៊ីមត្រូវបានក្រុមគ្រួសារដំកល់ធ្វើបុណ្យតាមលក្ខណៈប្រពៃណីព្រះពុទ្ធសាសនានៅគេហដ្ឋានលេខ16ផ្លូវលេខ556សង្កាត់បឹងកក់1ខណ្ឌទូកោករាជធានីភ្នំពេញនៅក្នុងឱកាសដ៏ក្រៀមក្រំនោះអាយឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធនិងគណៈប្រតិភូក្រសួងព័ត៌មានបានសម្ដែងនូវការជួបរួមរំលែកទុក្ខយ៉ាងក្រៀមក្រំជាមួយក្រុមគ្រួសារនៃសពដែលបានបាត់បង់រូបអាយឧត្តមជូយុនស៊ីមដែលត្រូវជាស្វាមីជាទីស្រឡាញ់បំផុតហើយទន្ទឹមនេះមិនត្រឹមតែជាការបាត់បង់ស្វាមីជីតានិងលោកឪពុកនៃក្រុមគ្រួសារសពប៉ុណ្ណោះទេតែជាការបាត់បង់ថ្នាក់ដឹកនាំក្រសួងសុខាភិបាលមួយរូបដែលបានចូលរួមនិងខិតខំកសាងវិស័យសុខាភិបាលតាំងពីលំបាកលំបិនបំផុតរហូតដល់មានវឌ្ឍនភាពដោយពេលបច្ចុប្បន្ននេះយើងខ្ញុំទាំងអស់ជាថ្នាក់ដឹកនាំមន្ត្រីរាជការនិងបុគ្គលិកនៃក្រសួងព័ត៌មានសូមសម្ដែងនូវការរន្ធត់សោកស្ដាយជាអនេកនិងសូមសម្ដែងនូវការគោរពចូលរួមមរណទុក្ខយ៉ាងក្រៀមក្រំបំផុតជាមួយក្រុមគ្រួសារសពសូមឲ្យវិញ្ញាណក្ខន្ធសពអាយឧត្តមជូយុនស៊ីមបានទៅកាន់សុគតិភពកំបីឃ្លៀងឃ្លាតឡើយអភិបាលខេត្តត្បូងឃ្មុំក្រានរំលឹកដល់អាជ្ញាធរគ្រប់លំដាប់ថ្នាក់ក្នុងស្រុកមេមត់សហការជាមួយមន្ត្រីជំនាញត្រូវសិក្សាដោះស្រាយរាល់គ្រប់បញ្ហាជូនប្រជាពលរដ្ឋអាយឧត្តមជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំបានណែនាំឲ្យលោកអភិបាលស្រុកមេមត់សហការជាមួយមន្ត្រីជំនាញត្រូវក្តាប់ឲ្យបាននូវរាល់បញ្ហានានាក្នុងមូលដ្ឋានរបស់ខ្លួនមានដូចជាបញ្ហាទំនាស់ដីធ្លីបញ្ហាផ្លូវបញ្ហាដំឡៃកសិផលបញ្ហាទំនិញចេញចូលទៅប្រទេសជិតខាងបញ្ហាសន្តិសុខតាមបន្ទាត់ព្រំដែននិងបញ្ហាអនាម័យបរិស្ថានជាដើមដើម្បីត្រួតពិនិត្យពិភាក្សានិងជួយសម្រួលក្នុងការដោះស្រាយភ្លាមៗពិសេសបញ្ហាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋស្របតាមគោលនយោបាយភូមិឃុំមានសុវត្ថិភាពរបស់រាជរដ្ឋាភិបាលកម្ពុជាដែលបានដាក់ចេញ
ការក្រានរំលឹកខាងលើនេះបានធ្វើឡើងនាថ្ងៃទី28ខែមករាឆ្នាំ2019នៅសាលាស្រុកមេមត់ក្នុងឱកាសកម្មវិធីអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌអភិបាលខេត្តត្បូងឃ្មុំជួបសំណេះសំណាលជាមួយថ្នាក់ដឹកនាំមន្ត្រីរាជការក្រុមប្រឹក្សាឃុំមេភូមិនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទចំណុះឲ្យរដ្ឋបាលស្រុកមេមត់សរុបចំនួនជាង300នាក់ដើម្បីស្ដាប់បញ្ហាប្រឈមសំណុំពរនិងដោះស្រាយកង្វល់របស់ប្រជាពលរដ្ឋតាមមូលដ្ឋានក្នុងឱកាសនោះអញ្ញាធរឃុំមួយចំនួនក្នុងស្រុកមេមត់ខេត្តត្បូងឃ្មុំបានលើកឡើងនូវបញ្ហាប្រឈមសំណុំពរមួយចំនួនដល់អញ្ញាធរខេត្តពីនិតលទ្ធភាពជួយពិសេសការជួសជុលផ្លូវក្នុងមូលដ្ឋានរបស់ពួកគាត់ដែលកំពុងរងការខូចខាតពិបាកធ្វើដំណើរប្រកបរបររកស៊ីចិញ្ចឹមជីវិតនិងពេលមានប្រជាពលរដ្ឋណាម្នាក់ឈឺស្កាត់ត្រូវយកមកព្យាបាលនៅស្រុកឬខេត្តម្ដងចំពោះបញ្ហាផ្លូវនេះត្រូវបានមន្ត្រីជំនាញឡើងឆ្លើយតបភ្លាមៗផងដែរជាការឆ្លើយតបអាយុដំបណ្ឌិតជាមច័ន្ទសោភ័ណ្ឌបានលើកឡើងថាក្រុមមន្ត្រីជំនាញត្រូវចុះសិក្សាពិនិត្យរាល់បញ្ហានិងតម្រូវការរបស់ប្រជាពលរដ្ឋពិសេសមន្ត្រីអភិវឌ្ឍជនបទមន្ត្រីសាធារណការនិងដឹកជញ្ជូនមន្ត្រីអប់រំយុវជននិងកីឡាមន្ត្រីកសិកម្មរុក្ខាប្រមាញ់និងនេសាទជាដើមដោយសហការជាមួយអាជ្ញាធរស្រុកខណៈបញ្ហាណាដោះស្រាយបានគឺត្រូវដោះស្រាយជូនភ្លាមហើយបញ្ហាណាដែលលើសសមត្ថកិច្ចត្រូវធ្វើរបាយការណ៍មកខេត្តដើម្បីពិនិត្យលទ្ធភាពដោះស្រាយជាបន្តអាយុដំបណ្ឌិតគូបញ្ជាក់ថារាល់សំណុំពររបស់លោកមេឃុំទាំង14នឹងការលើកឡើងមេភូមិមួយចំនួនក្នុងចំណោមមេភូមិទាំង180ត្រូវបានដោះស្រាយតាមអតិភិបជាមួយគ្នានោះអាយុដំបណ្ឌិតអភិបាលខេត្តក៏បានសំណុំពរឲ្យប្រជាពលរដ្ឋត្រូវផ្ដល់ព័ត៌មានដល់អាជ្ញាធររាល់បញ្ហាទាំងអស់ក្នុងនោះចំពោះការដាំដុះដំណាំកសិកម្មត្រូវរៀបចំចងក្រងជាសហគមន៍ដើម្បីបង្កភាពងាយស្រួលទាំងការថែទាំនិងទីផ្សារសម្រាប់លក់កសិផលដោយឡែកលោកមេភូមិមេឃុំត្រូវក្តាប់ឲ្យជាប់នៅរាល់បញ្ហានិងសំណុំពរពិសេសពលរដ្ឋណាដែលមានជីវភាពខ្វះខាតទីតក្រពុតប្រកាសឲ្យរាយការណ៍មកថ្នាក់ស្រុកនិងបន្តមកថ្នាក់ខេត្តដើម្បីដោះស្រាយជូនភ្លាមៗជាចុងក្រោយចំណុចដែលសំខាន់បំផុតនោះគឺត្រូវរួមគ្នាថែរក្សាសុខសន្តិភាពដើម្បីបន្តការអភិវឌ្ឍប្រទេសជាតិយើងឲ្យកាន់តែមានភាពរីកចម្រើនលើគ្រប់វិស័យថែមទៀតបើតាមលោកជេងប៊ុនណារ៉ាអភិបាលស្រុកមេមត់បានឲ្យដឹងថាអាជ្ញាធរបានយកចិត្តទុកដាក់យ៉ាងខ្លាំងក្នុងការលើកស្ទួយជីវភាពរបស់ប្រជាពលរដ្ឋក្នុងនោះបានកសាងហេដ្ឋារចនាសម្ព័ន្ធមានដូចជាផ្លូវថ្នល់តបណ្ដាញអគ្គិសនីសាលារៀនមណ្ឌលសុខភាពស្រះទឹកប្រព័ន្ធប្រឡាយជាដើមតែយ៉ាងណានៅមិនទាន់បំពេញគ្រប់តម្រូវការរបស់ប្រជាពលរដ្ឋបាន 100% នោះទេដោយយើងត្រូវបន្តធ្វើជាជំហានជាបន្តទៅទៀតនេះសូមប្រិមិត្តទូរទស្សនិកជនតាមដានទស្សនាព័ត៌មានអន្តរជាតិការកាត់ទោសឃាតករសម្លាប់លោកគឹមចុងណានត្រូវបានលើកពេលម្ដងទៀតរហូតដល់ខែមីនាការកាត់ទោសស្ត្រី2រូបដែលត្រូវបានគេចោទប្រកាន់ពីបទសម្លាប់បងប្រុសពាក់កណ្ដាលរបស់មេដឹកនាំកូរ៉េខាងជើងត្រូវបានពន្យាពេលកាលពីថ្ងៃច័ន្ទរហូតដល់ខែមីនាហើយរឿងក្តីនេះនឹងត្រូវបន្តអូសបន្លាយពីពេលឥឡូវនេះរហូតដល់យ៉ាងហោចណាស់ក៏ពាក់កណ្ដាលឆ្នាំ2019ដែរស្ត្រីឈ្មោះស៊ីទីអាស៊ីាមកពីប្រទេសឥណ្ឌូនេស៊ីនិងស្ត្រីម្នាក់ទៀតឈ្មោះដុនធីហងដែលមកពីប្រទេសវៀតណាមត្រូវបានគេកាត់ទោស
ចាប់តាំងពីខែតុលាឆ្នាំ2017ត្រូវបានគេចោទប្រកាន់ពីបទសម្លាប់លោកគឹមជុនណានតាមរយៈការលាបថ្នាំសរសៃប្រសាទ VX លើមុខរបស់លោកនាយអាកាសយានដ្ឋានទីក្រុងកូឡាឡាំពួរការសម្លាប់ដោយអត់អៀនខ្មាស់កាលពីខែកុម្ភៈឆ្នាំ2017នោះបានធ្វើឲ្យពិភពលោកមានការភ្ញាក់ផ្អើលប៉ុន្តែស្ត្រីទាំងពីរនោះបានបដិសេធឃាតកម្មនោះដោយនិយាយថាពួកគេជឿជាក់ថាពួកគេបានចូលរួមជាផ្នែកនៃអំពើដែលគេរៀបចំឡើងហើយត្រូវបានគេបោកប្រាស់ដោយភ្នាក់ងារកូរ៉េខាងជើងនីតិវិធីក្នុងការកាត់ទោសស្ត្រីទាំងពីររូបដែលមានអាយុខ្ទង់20ឆ្នាំនោះបានដំណើរការយឺតយឺតដោយសារតែចំនួនសាក្សីច្រើនពេកហើយនឹងសវនាការមិនទៀងទាត់មិនមានសវនាការទេចាប់តាំងពីខែសីហានៅពេលដែលការកាត់ទោសបានបញ្ចប់នៅការបង្ហាញរឿងក្តីរបស់ខ្លួនការពន្យាពេលចុងក្រោយត្រូវបានបង្កដោយឧត្តរពីផ្នែកការពារដែលបានជំរុញឲ្យព្រះរាជអាជ្ញារៀបចំនៅរបាយការណ៍សាក្សីសំខាន់ៗឲ្យបានរួចរាល់ដំណើរការកាត់ទោសតវ៉ាថារបាយការណ៍មិនគួរត្រូវបានរៀបចំធ្វើជាសាធារណៈទេកូរ៉េខាងត្បូងបានចោទប្រកាន់ការចេញបញ្ជាឲ្យសម្លាប់ពីកូរ៉េខាងជើងតែការចោទប្រកាន់នោះត្រូវបានបដិសេធពីរដ្ឋាភិបាលព្យុងយ៉ាងក្រោមច្បាប់បច្ចុប្បន្ននេះស្ត្រីទាំងពីរនោះនឹងត្រូវផ្ដល់ការកាត់ទោសប្រហារជីវិតប្រសិនបើរកឃើញថាបានប្រព្រឹត្តអំពើឃាតកម្មមែនរដ្ឋាភិបាលថ្មីរបស់ប្រទេសម៉ាឡេស៊ីបានសន្យានឹងលុបចោលច្បាប់ប្រហារជីវិតប៉ុន្តែសភានៅតែត្រូវការវាដើម្បីការពារការផ្លាស់ប្ដូរក្រុមទូគីវាប្រហារមកលើមូលដ្ឋានយោធាទូគីក្នុងប្រទេសអ៊ីរ៉ាក់ក្រោមការបង្កហេតុនៃគណបកកម្មករខើតក្រុមមួយបានវាប្រហារមូលដ្ឋានយោធារបស់ទាហានទូគីក្នុងប្រទេសអ៊ីរ៉ាក់ភាគខាងជើងកាលពីថ្ងៃសៅរ៍ក្រោមការបង្កហេតុនៃគណបកកម្មករខើតហៅកាត់ PKK នេះតាមក្រសួងការពាររបស់ប្រទេសទូគីបំណែករថយន្តនិងសម្ភារៈខូចខាតកើតមានក្នុងការវាប្រហារនោះវិធានការចាំបាច់ត្រូវបានគេចាប់យកចំពោះឧប្បត្តិហេតុនេះនេះបើតាមក្រសួងផ្សាយក្នុងគណនី Twitter ផ្លូវការរបស់ខ្លួនរដ្ឋមន្ត្រីក្រសួងការបរទេសទូគីមេវលូតកាវូសូកលូបានជជែកគ្នាតាមទូរស័ព្ទជាមួយនឹងលោកនាយករដ្ឋមន្ត្រីនៃរដ្ឋាភិបាលដមនខឺតនៃជីវ៉ាន់បាហ្សានីដើម្បីពិភាក្សាឧប្បត្តិហេតុនេះកាលពីយប់ថ្ងៃសៅរ៍នេះបើតាមប្រភពការទូតទូគីប្រាប់កាសែតស៊ីនហួរលោកបាហ្សានីបានអះអាងរដ្ឋធានីអង្ការ៉ាថាពួកគេនឹងចាប់យកវិធានការចាំបាច់ហើយអ្នកតវ៉ាមួយក្រុមបានសម្រុកចូលក្នុងជំរំយោធាទូគីជិតខេត្តដូហុកនាភាគខាងជើងប្រទេសអ៊ីរ៉ាក់រូបភាពក្នុងបណ្ដាញសង្គមបានបង្ហាញក្រុមអ្នកតវ៉ាបានដុតរថយន្តនិងបានឡើងឈរលើរថក្រោះការតវ៉ាត្រូវបានគេរាយការណ៍មកថាគឺជាការប្រឆាំងនឹងការវាយប្រហារតាមអាកាសនាពេលថ្មីៗពីសំណាក់កងកម្លាំងអាកាសទូគីដែលមានទិសដៅមកលើក្រុម PKK នាភាគខាងជើងប្រទេសអ៊ីរ៉ាក់ក្រុម PKK ត្រូវបានគេដាក់ចូលទៅក្នុងបញ្ជីជាអង្គការភេរវកម្មដោយប្រទេសទូគីសហរដ្ឋអាមេរិកនិងសហគមន៍អឺរ៉ុបយោធាទូគីបានកំពុងបន្តអនុវត្តប្រតិបត្តិការប្រឆាំងនឹងភេរវករប្រឆាំងជំហរក្រុម PKK នាភាគខាងជើងប្រទេសអ៊ីរ៉ាក់ចាប់តាំងពីខែកក្កដាឆ្នាំ2015ស្លាប់8នាក់ក្នុងការវាយប្រហារពីក្រុមហ៊ូធីក្នុងប្រទេសយេម៉ែនរដ្ឋាភិបាលប្រទេសយេម៉ែនកាលពីថ្ងៃសៅរ៍បានប្រកាសថាការស្លាប់របស់មនុស្ស8នាក់ក្នុងការវាយប្រហារដោយកំភ្លើងពីសំណាក់ក្រុមហ៊ូធីដែលមានទិសដៅមកលើជំរំសម្រាប់ផ្លាស់ប្តូរមនុស្សក្នុងខេត្តហាយ៉ានាភាគពាយ័ព្យប្រទេសយេម៉ែនមនុស្ស27នាក់ផ្សេងទៀតភាគច្រើនជាស្ត្រីនិងកុមារបានរងរបួសក្នុងការវាយប្រហារហ៊ូធីនេះនេះបើតាមការរាយការណ៍ពីទីភ្នាក់ងារព័ត៌មានសាបាដែលចាត់ចែងដោយរដ្ឋាភិបាលដោយដកស្រង់ប្រភពមិនបញ្ចេញឈ្មោះក្នុងស្រុកព័ត៌មាននោះបានឲ្យដឹងថាអ្នកដែលរងរបួសត្រូវបានគេដឹកទៅកាន់មន្ទីរពេទ្យ Altivol ក្នុងទីក្រុងជីសានជាប់ព្រំដែនប្រទេសសាអូឌីជំរំត្រូវបានគេបង្កើតឡើងនាពេលថ្មីៗ
សម្រាប់ក្រុមគ្រួសារមកពីភូមិសាលីឡានិងភូមិបានីអាល់ហាដាតបន្ទាប់ពីពួកគេបានចាក់ចេញពីសមរភូមិប្រចាំថ្ងៃរវាងកងកម្លាំងរដ្ឋាភិបាលនិងពួកឧទាមហ៊ូធីក្នុងស្រុកហារ៉ាតជាប់ព្រំដែនប្រទេសយេម៉ែនជំរំផ្លាស់ប្តូរមនុស្សមានទីតាំងជិតស្រុកហារ៉ាតក្នុងតំបន់វាលខ្សាច់ដែលគ្រប់គ្រងដោយកងកម្លាំងរដ្ឋាភិបាលដែលគ្រប់គ្រងផងដែរនៅផ្នែកភៀកខាងត្បូងរបស់ស្រុកហារ៉ាតដែលមានចម្ងាយត្រឹមតែប៉ុន្មានគីឡូម៉ែត្រពីស្រុកជីសានខណៈភៀកខាងត្បូងរបស់ស្រុកហារ៉ាតគឺស្ថិតក្រោមការគ្រប់គ្រងរបស់ក្រុមឧទាមហ៊ូធីមិនទាន់មានការឆ្លើយតបបែបណាទេពីសំណាក់ក្រុមឧទាមហ៊ូធីចំពោះការប្រហារកាលពីថ្ងៃសៅរ៍នោះអង្គការសហប្រជាជាតិបានព្យាយាមក្លាយជាអាញាកណ្ដាលនៃកិច្ចព្រមព្រៀងសន្តិភាពរវាងគណៈបកសំខាន់យេម៉ែនដើម្បីបញ្ចប់នូវសង្គ្រាមស៊ីវិលរយៈពេល4ឆ្នាំដែលបានសម្លាប់មនុស្សច្រើនជាង 10,000 នាក់ដែលភាគច្រើនជាជនស៊ីវិលនិងបានផ្លាស់ប្ដូរប្រជាជនច្រើនជាង 3 លាននាក់ផ្សេងទៀតនិងក៏បាននាំប្រទេសនេះទៅកាន់ជ្រោះនៃភាពក្រីក្រអត់ឃ្លានផងដែរបាទទូរទស្សនិកជនជាទីគោរពសម្រាប់ព័ត៌មានជាតិនិងអន្តរជាតិដែលលោកអ្នកទៅបានតាមដានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះសូមអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានរបស់លោកអ្នកដោយឡែកខ្ញុំបាទព្រមទាំងក្រុមការងារសូមអរគុណនិងសូមគោរពលា